ប៉ូលីសឲ្យត្រូវប៉ូលីសឲ្យត្រូវឲ្យហើយប៉ូលីសឲ្យត្រូវ Go! You leave now! You have everything! Go! Go ស្អីមក go អីស្រុះស្រុះប៉ូលីសមកទៀតបាត់ហើយជួយអានោះរត់ចេញវិញ Hello ជំរាបសួរបងប្អូនជាទីគោរពនិងជាទីមេត្រីស្វាគមន៍សាជាថ្មីមកកាន់ខ្ញុំបាទពូស្មីជាមួយនឹង game GTA 5អរ៉ែបងប្អូនទាំងគ្នាបន្ទាប់ពីបែកគ្នាជាយូរឆ្នាំណាស់មកហើយជាមួយនឹង game GTA 5ជាថ្ងៃនេះពូស្មីឬគេហៅថាស្មី Drinking បាទនឹង come back សម្រាប់បងប្អូនទាំងគ្នាសម្រាប់ញ៉ាំបាយឆ្ងាញ់ទៀតបងប្អូនណាចូលបងប្អូនអាចទៅការមើលវីដេអូពូស្មីហើយអាចតាមដានហើយនឹងយកដុសបាយមួយចានយកមកញ៉ាំទៅបងប្អូនណាបន្ទាប់ពី V Pro ធ្វើការផ្អាកមួយរយៈអញ្ចឹងធ្វើនេះ ពូស្មីមកលេងជាមួយនឹង GTA 5 mode ជូនបងប្អូនទាំងអស់គ្នាជាមួយនឹង graphic បាទ remaster បងប្អូនណាបាទហើយថ្ងៃនេះក៏មានការ review បន្តិចបន្តួចជាមួយនឹងម៉ូតូ Yamaha ថ្មីរបស់យើងបងប្អូនណាម៉ូតូ Yamaha ថ្មីរបស់យើងជួយមកស្អាតបងប្អូនអើយចំពោះស្មីកម្រណាបងប្អូនកម្រមែនតើក្នុងការបាទអឺថតវីដេអូជូនបងប្អូនទាំងអស់គ្នាអញ្ចឹងចាំពេលនេះតទៅខ្ញុំនឹងមានពេលវេលាគ្រប់គ្រាន់សម្រាប់ធ្វើការបាទអឺធ្វើវីដេអូជូនបងប្អូនត្រឡប់ជូនបងប្អូនទាំងអស់គ្នាវិញអញ្ចឹងណាបងប្អូននិយាយចង់តាក់បាទខានយូរចឹងណាបងប្អូនយើងចាប់ផ្ដើមជាមួយនឹងម៉ូតូរបស់យើងលួចតទៅបងប្អូនម៉ូតូនេះផ្លាកលេខញ៉ាសាច់តែម្ដងបងប្អូន Yamaha ឆ្នាំ2024ឆុយមកមួយភ្នែកវាអូគេអានបលយោនេះតែតែមកអានទាំងអស់ Going down, Simeon. Franklin, I must ask you. អឺទេទេណាអាប្រេះពោះនេះអរ៉ាមបងប្អូនទាំងគ្នាតោះយើងថ្ងៃនេះយើងដើរលេងកំសាន្តពេញក្រុងតែម្ដងជាមួយម៉ូតូ Yamaha របស់យើងបាទ graphic និយាយទៅ graphic remaster ស្អាតមែនបងប្អូនបាទខ្ញុំទៅតែបានមកក្នុងដៃទេបាទហើយអ្នកបងប្អូនដែលចង់មកបញ្ចូលជាមួយនឹង game របស់យើងក៏ភ្លេចមកបញ្ចូលបាននៅចំពោះ1បងប្អូនណាបាទសិក្សារបស់ខ្ញុំច្រើនបងប្អូនញាក់សាច់តែម្ដងអូចាំថាបងប្អូនទាំងគ្នាដែលចូលចិត្ត V Pro Game បាទមើលពូស្មីមួយរយៈសិនក៏បានដែរ V Pro នឹង come back មកវិញបន្ទាប់ពីគាត់ធ្វើការ build បាទកុំព្យូទ័រសារដើមហើយបាទបានតម្លាក់មកឲ្យពូស្មីធ្វើអញ្ចឹងណាតែតែហើយប្រហែលជាចូលពេលមួយថ្ងៃមុនបាទឥឡូវមកជួបមួយពូស្មីជាមួយនឹងការជិះម៉ូតូតេស្តទាំងអស់គ្នាជួយអានេះកុងទ័រកុងទ័រវាបើថាយើងទៅលេង highway បានល្អមែនទេជួយមក graphic ស្អាតជុំយ៉ាជិះក្នុងក្រុង150 160ហ្នឹងម៉ូតូនេះជួយមកញាក់សាច់អូស្អាតណាស់បងប្អូនអើយបោះមួយបោះបោះមួយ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 បោះជួយបោះចង់កើតមកនោះធ្ងន់ណាស់ណាជិះម៉ូតូ Yamaha នេះធ្ងន់ណាស់បងប្អូន2024ឆ្នាំបងប្អូនចង់វិលត្រឡប់ឲ្យពូស្មីវិលត្រឡប់មករកបងប្អូនទាំងអស់គ្នាវិញអាចបាទតាមដានវីដេអូមួយនេះទៅបាទញាក់សាច់តែម្ដងបាទ graphic ក៏ស្អាតដែរបងប្អូនអើយនេះត្រជាក់ភ្នែកល្អសម្រាប់បងប្អូនដែលចូលចិត្តជាមួយនឹង GTA 5បាទឥឡូវយើងទៅក្រៅក្រុងមើល graphic ស្អាតទេតោះយើង let's go យើងរត់យើងរត់អស់ចង់ដល់តែកុងទ័រប្រហែលបងប្អូន160 170ចុះស្អីដល់170នេះ170បងប្អូនអើយចូលកុងទ័រ200សាហាវណាជួយបុកបាក់ឆ្អឹងឡើយអូទេសភាពស្អាតកប់សេរីបងប្អូនអើយស្អាតណាស់ You got off lucky, homie. Oh my god ស្អុយមកអើយទេសភាពកប់សេរីហ្មងអញ្ចឹងថាបងប្អូនចូលចិត្តជាមួយ GTA 5បាទអញ្ចឹងខ្ញុំក៏នឹកឃើញអនុស្សាវរីយ៍យើងពីមុនបងប្អូនហើយខ្ញុំក៏ come back ឡើងមកវិញហើយបងប្អូនក៏អាចធ្វើការ subscribe channel របស់ខ្ញុំបាននេះជា channel ចាស់របស់ខ្ញុំបងប្អូនគ្រាន់តែលុបវីដេអូចោលអស់បងប្អូនដោយសារតែលមុនខ្ញុំធ្វើការឲ្យទៅម្ចាស់ផ្សេងអញ្ចឹងណាបាទឥឡូវបានមកដល់ដៃខ្ញុំវិញហ្នឹងបងប្អូនអូដើមឈើស្អាតបងប្អូនអើយនេះញាក់សាច់ដុសបាយមួយចានអង្គុយញ៉ាំមើលពូស្មីលេងអើយអែមកអូលបឿនម៉ូតូនេះស្អាតទៀតបងប្អូនអើយខ្ញុំនិយាយមែននេះនិយាយអស់សាច់ការទៅនេះទេសភាពអីដែលយើងដាក់ remaster អញ្ចឹងមកយើង add map add អីមកស្អាតបងប្អូននេះបាទអញ្ចឹងយើងដូចយើងលេង 5M អញ្ចឹងបាទអូញាក់សាច់ខ្ញុំគិតថាម៉ូតូនេះប្រហែលជាអាចចេះអស់សែនយើងទៅរោម៉ាតតិចទិញអីញ៉ាំសិនបាទតែអស់ទឹកផឹកនេះតិចទឹកផឹកមកជួយអាប៉ែនេះជិះឡានអត់ចេះមើលទេប៊ីបាក់ឆ្អឹងទៅបុកបាក់ឆ្អឹងហើយមានន័យទៅទៀតកុងទ័រចូល188ហ្នឹងញាក់សាច់អូលបឿនដល់ហើយលបឿនញាក់សាច់អស់លបឿន Alright អាណាកន្លែងមានម៉ាតអូនេះម៉ាតបងប្អូនម៉ាតនៅឆ្វេងដៃយើងបងប្អូនបាទសុំផ្លូវគេមួយមកយើងសញ្ញោយើងវាយសញ្ញោសញ្ញោកាត់ទេអូសញ្ញោកាត់ជួយមកអានេះអត់អត់ឲ្យអីទៅទេបាទសុំផ្លូវមួយបាទសុំផ្លូវមួយបាទសុំផ្លូវមួយ Alright ឥឡូវយើងទុកម៉ូតូយើងឲ្យស្រួលយ៉ាត់មានគេលួចបងប្អូនណាOK ទុកឲ្យស្រួលដោះមុខអាពីចេញអូដល់ហើយទេសភាពកប់សេរី Alright តោះយើង Come in and look around. អូមានអីញ៉ាំអត់បាទខ្ញុំអត់មានត្រូវការអឺអូអានេះអាចប្លន់ម៉ាតបានទៀតបងប្អូនអាចប្លន់ម៉ាតបានណាជួយប្លន់ម៉ាតបានយើងជួយប្លន់ម៉ាតមួយសិនប្លន់ម៉ាតយើងយកលុយមក យើងមានអារម្មណ៍ថាមិញយើងអត់មានលុយទេណាអូអាវុធយើងអត់មានផងហ្នឹងហើយយើងបានអីប្លន់អូយើងបានអីយើជុំតោះយើងវាយភ្លើងខ្លីមកទៅឈប់ឈប់ភ្លើងខ្លីភ្លើងខ្លីភ្លើងខ្លីOK ប្លន់ម៉ាតមួយសិនប្លន់ម៉ាតមួយសិន Get the លើកដៃ hell លើកដៃ away. Clean out the លើកដៃលើកដៃឡើងលើកដៃឡើងមានលុយប្រហែលឲ្យទាំងអស់លឿនឲ្យលឿនបាទខ្ញុំមិនមែន V Pro ទេបាទស្មី Drinking ហ្នឹងប្រាប់យកលុយទិញស្រាផឹកវាហើយលុយលឿនលុយច្បាញ់បាញ់ចុយមកលឿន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  Moving as លឿន fast as I can. លឿនអើ What? I have អ nothing left. ត់អត់មានប្រាប់ប៉ូលីសទៀតប្រាប់ប៉ូលីសទៀតប្រាប់ប៉ូលីសទៀតហ៎ប្រាប់ប៉ូលីសទៀតជួយមកប៉ូលីសដឹងបដ ாய் អើយប៉ូលីសប៉ូលីសមកអត់ហ្នឹងបងប្អូនប៉ូលីសមកអត់ហ្នឹងជួយមកប៉ូលីសប៉ូលីសមកអត់ជួយមកប៉ូលីសមកអត់ហ្នឹងអឺអាប៉ែនោះទេហៅប៉ូលីសអូម៉ែអើយរត់ចុយមករត់ចំយ៉ាមកអីជួយអឺរត់រត់រត់បាក់កចំយ៉ា ជួយប្រើម៉ូតូយ៉ាម៉ាហាទៀតជួយមករត់គេចពីលិបាក់កអត់អីអត់អីអីអឺអើយអត់ឃើញអត់ឃើញអត់ឃើញមានអារម្មណ៍ថាផុតហើយផុតផុតផុត zone ផុត zone ផុត zone អឺឯងខ្លើមធំយ៉ាទៅប្លន់មកតិចតួចឯងអឺអាបែនេះបោះតង់ Hello ស៊ីជួយប៉ូលីសនៅពីមុខប៉ូលីសនៅពីមុខរបល់ចូលជីចុយឡើងប៉ូលីសនៅពីមុខឯណាអត់ទាន់ផុតទេបងប្អូនខ្ញុំស្មានដាច់ហើយណែញាក់សាច់នេះហត់ឡើងលើភ្នំមួយមើលពូស្មីធ្វើមួយញាក់សាច់អឺប៉ូលីសនៅអឺបាក់កចុយម៉ៃចុយម៉ៃប៉ូលីសមកទឿនជួយអឺផុតទេអឺបាត់បាត់ប៉ូលីសល្មមបាត់លុយល្មមបាត់លុយល្មមបាត់អូនេះប៉ូលីសប៉ូលីសជួយជួយឡានលុយលុយបែខ្ញុំមានអារម្មណ៍ថាឡានលុយលុយបងប្អូននេះលៀងយើងប្លន់មិនបានប៉ុន្មានមិញប្រហែលជា800ដុល្លារជាងអាពេលហ្នឹងម៉ាក់នៅក្រៅក្រុងលក់អត់មានដាច់ហ្នឹងគ្មានបានលុយបានអីហ្នឹង Inch. អត់អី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 អានេះជាបទពិសោធន៍របស់យើងដល់ក្រោយពាក់ម៉ាស់ពាក់អីដូរខោអាវពាក់ម៉ាស់ហ៎ OK ពាក់ម៉ាស់ពាក់អីញាក់សាច់ចូលបងប្អូនមកចូលចិត្តវីដេអូនេះកុំភ្លេចចុច like ចុច share បាទចុច channel របស់ពូស្មីមួយផងបាទជាមួយនឹងស្មី Dream King បាទអាបែអាបែអូអត់មានណានៅអត់មានណានៅយើងមកវិញមកវិញកញ្ចប់លុយយើងយកអស់នៅមិញមានអារម្មណ៍ថាយើងយកអស់នៅអូម៉ានេះបិទបានហើយប៉ូលីសមកបិទបានអូចប់បានហើយស្មាននៅតាបិទបានហើយ អើយចេញករណីដំបងអាញាក់សាច់មកខ្ញុំនិយាយមែនទេពេលត្រឡប់មកលេង GTA V វិញមានអារម្មណ៍ថាសប្បាយចិត្តហ្មង Hey. អីមកហើយខូញញ៉ៃវាយស្អាវធំនោះទេសភាពកប់សេរីមកខ្ញុំនិយាយមែនទេបងប្អូនចូលចិត្តវីដេអូពូស្មីកុំភ្លេចបាទខ្ញុំជិះម៉ូតូយ៉ាម៉ាហានេះដល់កន្លុកទីក្រុងមកបូមវាល្អទៀតបូមវាបូមវាខ្លះខ្លះខ្លះហើយផ្លូវថ្នល់ជាតិមកផ្លូវថ្នល់គេធ្វើថ្មីទៀតជួយមកផ្លូវថ្នល់ញាក់សាច់អូអានេះមានយន្តហោះទៅបងប្អូនមានយន្តហោះលុចយន្តហោះមួយជិះមកអូមានបងប្អូនមានទៅនេះនេះអូកប់សេរីយ៉ាកប់សេរីយន្តហោះកប់សេរីកប់សេរីកប់សេរីជីជីជីអូអរេអរេអរេ plan អរេអរេអរេអត់ជាអត់ជាអត់ជាវាឲ្យខ្ញុំទៅអីរៀប mission មីអីណាចុះជាប់បល់យកជាប់បើយើងធ្វើ mission យើងមានយើងបាត់ម៉ូតូអញ្ចឹងបាច់ធ្វើ OK តែស្រែមទេសភាពស្អាតបងប្អូនអើយនៅ Sandy ខ្ញុំមានអារម្មណ៍ថា GTA ដល់ពេលយើងដាក់ mode អញ្ចឹងมันនៅតែស្អាតកម្រិតស្តង់ដាពិភពលោកស្អាតចំយាឲ្យអូជាកុងតឺន័រនេះថ្មីថ្មីមិនគេដាក់ mode មែនអូអានេះគេមានដុំឥដ្ឋមានអីគេមកសាងសង់ផ្ទះនឹងថ្មីអូបើក្នុង GTA Sin អត់មានទេបងប្អូនអូមានទុកជាតិកម្ពុជាទៀតចំអញសាច់គេធ្វើអីនោះនេះមានទុកជាតិកម្ពុជាទៀតនេះ Oh my god Oh my god what the freak man bro លយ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 មានប៉ុស្តិ៍ប៉ូលីសទៀតប៉ុស្តិ៍ប៉ូលីសលយណាប៉ុស្តិ៍ប៉ូលីសណែប៉ុស្តិ៍ប៉ូលីសទៀតណែប៉ុស្តិ៍ប៉ូលីសទុកជាតិកម្ពុជាទៀតអូអ្នកលេងគេរៀបនិយាយទៅអ្នកគេ ធ្វើមកឡើងអែមស្រែមតែម្ដងញាក់សាច់មកនេះអូមានម៉ាតមួយទៀតនេះម៉ាតនេះណាម៉ាតនេះម៉ាតប្លន់មកទៀតប្លន់មកទៀតប្លន់មកយើងយើងយកគេយកអីយកភ្លើងណារីកាច់ទេកាច់ទេអំហ្វអំហ្វអំហ្វវានៅក្នុងវានៅក្នុងជួយកំភ្លើងលុយលុយនេះខ្ញុំមានថាកំភ្លើងលុយលុយនេះអូសេរីថ្មីទៀតនេះអឺលើកដៃលើកដៃលើកដៃជាបញ្ញាប់លើកដៃលុយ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 ជាបញ្ញាប់លុយ I'm going as fast as I can. ស្រោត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 អែអែត្រូវប៉ូលីសអែអែដឹងប៉ូលីសត្រូវអែដឹងប៉ូលីសត្រូវអែដឹងប៉ូលីសអែត្រូវដឹងប៉ូលីសអែត្រូវអែដឹងប៉ូលីសអែត្រូវអែប្រាហើយប៉ូលីសត្រូវ Go. You leave now. You have everything. Go. គោស្អីមកគោអីស្រោតស្រោតស្រោតប៉ូលីសមកទៀតបាត់ហើយជួយអានោះរត់ចេញវិញជួយប៉ូលីសមកពីមុខទៀតហ៎អូជួយប៉ូលីសខេតលុយមែនជួយមកឡានប៉ូលីសឡានប៉ូលីសកប់សេរីអឺឡានប៉ូលីសខ្មែរអហទៀតនេះអឺអឺបាញ់វាត្រូវនេះទាំងអស់គ្នាអើយអឺចប់បាត់អាចរ៉ាអរគុណយើងជួបគ្នាជាមួយវីដេអូក្រោយទៀតបងប្អូនណាខ្ញុំថ្ងៃនេះខ្ញុំធ្វើជូនបងប្អូនតែបានតិចទេស្អែកបើសិនបងប្អូនចូលចិត្តវីដេអូនេះខ្ញុំនឹងបន្តជាមួយនឹង mission របស់យើងតទៀតអរគុណបាទ។